ចា៎នាងគោរពនឹងជម្រាបសួរអស់លោកលោកស្រីនិងកញ្ញានិងពុកម៉ែបងប្អូនជាទីមេត្រីខណៈនេះដែរនាងខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាអស់ស្ដាយលុយទេឲ្យតែក្រុមជម្រើសជាតិកម្ពុជាសិតចូលមួយក្រុមនិងទទួលបានទឹកប្រាក់ពីអ្នកស្រីត្រីដានារហូតដល់ទៅចតាទទួលទឹកប្រាក់រហូតដល់ទៅប្រមាណនោះសូមតាមដានជាមួយនាងខ្ញុំទាំងអស់គ្នា ចាស់ដោយដែលមហាជនទូទាំងប្រទេសបានជ្រាបហើយថានៅកាលពីថ្ងៃទី10ខែតុលាឆ្នាំ2026ត្រូវនឹងថ្ងៃដែលក្រុមជម្រើសជាតិបាល់ទាត់កម្ពុជាបានប្រកួតជាមួយនឹងក្រុមបាល់ទាត់ជម្រើសជាតិក្រាំចាស់ក្នុងនោះអ្នកស្រីត្រីដានាបានបង្ហោះសម្ដែងបែបនេះថាចាស់រំភើបណាស់ខ្មែរយើងឈ្នះហើយសប្បាយចិត្តណាស់បងប្អូនដេកលក់ស្រួលហើយយប់នេះ ចាសសង្ឃឹមថាក្រុមបាល់ទាត់យើងឈ្នះទាំង2លើកស៊ូស៊ូចាយើងសុទ្ធចូលមួយក្របចា5000ដុល្លារថែមទៀតនឹងសរុបចា15000ដុល្លារថែមទៀតនឹងសរុបចា10000ដុល្លារជូនក្រុមកីឡាករចានាងខ្ញុំនឹងប្រគល់ជូននៅពេលក្រុមជម្រើសជាតិចាចាប់ភារកិច្ចវិលមកវិញ ចា៎យ៉ាងណាមិញថ្ងៃទី12ខែតុលាឆ្នាំ2026នេះចាដែរត្រូវនឹងថ្ងៃដែលក្រុមបាល់ទាត់ជម្រើសជាតិកម្ពុជាប្រកួតជាមួយនឹងក្រុមបាល់ទាត់ជម្រើសជាតិកម្មចាជើងទី2អ្នកស្រីត្រីដានាក៏បានបង្ហោះបន្ថែមទៀតយ៉ាងដូចនេះថាដល់កំឡុងចិត្តកីឡាករបាល់ទាត់កម្ពុជាយើងចាដល់ពេលចាទៀតហើយយប់នេះចាតែអត់ទាន់ដឹងថាចា ម៉ងម៉ាំមិនចាខុសប្រកួតមុនទេចាបើសិតចូលគេមួយគ្រាប់ជូនចាចាប5000ដុល្លារចាសុំតោប5000ដុល្លារចាលើកទឹកចិត្តដល់ក្រុមប៉ុន្មានគ្រាប់ក៏បានចាគ្រាន់តែច្រើនកាន់តែសប្បាយមើលចានាងខ្ញុំសូមជូនដល់ក្រុមទាំងមូលចាដូចលើកមុនដែរចាប្រុសសហការគ្នាបានល្អទើបសិតចូល ចាគេគាំទ្រទាំងអស់គ្នាដើម្បីឲ្យកីឡាបាល់ទាត់ចាខ្មែរយើងចារីកចម្រើនចាចាត្បតខ្លឹមសារព័ត៌មានខ្លីដែលនាងខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងចាសូមអរគុណសូមជម្រាបលា